សូមជូននៅកម្មវិធីផ្សាយប្រចាំថ្ងៃឧបោសថសិល8រោចខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃអាទិត្យទី28ខែកក្កដាឆ្នាំ2024គណៈកម្មការសាងសង់មហាបោជនីយដ្ឋានទី5ឋានព្រំដែលមានព្រះពុទ្ធរូបទ្រង់ផ្ទុំបដោយ18ម៉ែត្រសូមធ្វើសេចក្តីអំពាវនាវចំពោះមហាពុទ្ធសាសនិកជនរួមជាតិញាតិព្រះធម៌នៅទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាសូមមេត្តាចូលរួមកសាងជាបន្តដោយខាងក្រោមនេះ1ចូលកសាងព្រះពុទ្ធរូបមួយឈ្មោះ150ដុល្លារនៅខ្វះចំនួន47ប្រដៀមនឹងឈ្មោះទៀត2រតនបល្ល័ង្គមួយឈ្មោះ300ដុល្លារនៅខ្វះចំនួន18ប្រដៀមនឹងឈ្មោះទៀត3របងវត្តនៅផ្នែកខាងកើតមួយប្លង់1000ដុល្លារនៅខ្វះចំនួន101ប្លង់ទៀត4សសរឋានព្រំដែលតម្កល់ព្រះពុទ្ធទ្រង់ផ្ទុំនេះមួយដើម1500ដុល្លារនៅខ្វះចំនួន32ដើមនិងទី5រូបចម្លាក់ព្រំមុខ4នៅខ្វះចំនួន32រូបឯរូបទី1ថ្លៃ1200ដុល្លារបើញោមញាតិព្រះធម៌ស្ដាប់ហើយមានការចាប់អារម្មណ៍តែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមចូលតាមសទ្ធាធនធានពុំមានកំណត់ឡើយកឋិនទានមហាសាមគ្គីខួបឆ្នាំទី17នាឆ្នាំនេះក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108នឹងនៅតែប្រព្រឹត្តធ្វើនៅថ្ងៃ100ដោយបណ្ដាឆ្នាំមុនដល់ដែរឆ្នាំនេះថ្ងៃ100គឺស្ថិតនៅក្នុងថ្ងៃសុក្រ100ខែអាសត់ឆ្នាំរោងពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី18ខែតុលាឆ្នាំ2024ធ្វើតែមួយព្រឹកដូចឆ្នាំមុនដែរបើញោមញាតិព្រះធម៌មានសទ្ធាជ្រះថ្លាចង់ចូលរួមធ្វើជាម្ចាស់អង្គធនទាននោះគ្រាន់តែសរសេរឈ្មោះនិងអាសយដ្ឋានផ្ញើមកតាមរយៈ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសសរ108តែប៉ុណ្ណោះរីឯប្រាក់សង្កត់ត្រៃពុំមានកំណត់ឡើយស្ដាប់ការផ្សាយតាមរយៈវិទ្យុជុំទីការភ្នែករាជធានីភ្នំពេញពោធិ៍សាត់កំពង់ចាមតាមរយៈវិទ្យុ FM កម្រិត 94.7 MHz ចាប់ផ្ដើមពីម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចរៀងរាល់ថ្ងៃទស្សនានិងស្ដាប់នៅលើកញ្ចក់ទូរទស្សន៍ជាតិតូតូកក្នុងនាទីដំណឹងផ្សេងៗចាប់ពីម៉ោង 7:00 រសៀលតទៅរៀងរាល់ថ្ងៃក្រៅពីនោះពុទ្ធបរិស័ទក៏អាចទស្សនានិងស្ដាប់នៅលើបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះឧត្តមកិច្ច No Wandi អាសយដ្ឋាន Telegram នោះគឺព្រះចៅអធិការវត្តត្រពាំងឈូកសសរ108ទំនាក់ទំនងសាកសួរព័ត៌មានពុស្ដាឬចូលបច្ច័យកសាងក៏ដូចជាចុះឈ្មោះធ្វើជាអង្គធនធានតាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660និង550គណៈកម្មការសាងសង់និងគណៈកម្មការបុណ្យរងចាំទទួលស្វាគមន៍ពុទ្ធបរិស័ទគ្រប់ពេលវេលា
សូមអរព្រះគុណនិងសូមអរគុណកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ចណូវ៉ានីអន្តសាសបញ្ញាតែងតែបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសម្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយព្រះបង្គំសូមក្រាបដបាសការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមនមស្ការថ្វាយបង្គំនិងចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ជាបន្តទៅទៀតនេះសូមអរាធនានិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ក្នុងកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះដែលវិបាកឈ្មោះឋានទពានត្រដឹងច្បាស់ថាការបំពានជាតិឈ្មោះឋានទពានត្រដឹងច្បាស់ថាការបំពានជរាឈ្មោះឋានទពានត្រដឹងច្បាស់ថាការបំពានជាតិឈ្មោះឋានទពានត្រដឹងច្បាស់ថាការបំពានមរណៈឈ្មោះឋានទពានត្រដឹងច្បាស់ថាការបំពានសេចក្តីសោកឈ្មោះឋានទពានទំព័រលេខ32សុតន្តបិដកខុទ្ទកនិកាយបរិខ3ពទាមៈបឋមភាគត្រដឹងច្បាស់ថាការបំពានសេចក្តីសឹកសួរឈ្មោះឋានទពានត្រដឹងច្បាស់ថាការបំពានសេចក្តីតានតឹងឈ្មោះឋានទពានខានខ្សែរឿងទី29បុគ្គលត្រដឹងច្បាស់ថាការកើតឡើងឈ្មោះថាសង្ខារការបង្កើតឡើងឈ្មោះឋានទពានត្រដឹងច្បាស់ថាការប្រព្រឹត្តទៅឈ្មោះថាសង្ខារការមិនប្រព្រឹត្តទៅឈ្មោះឋានទពានត្រដឹងច្បាស់ថាការកំណត់ឈ្មោះថាសង្ខារការមិនកំណត់ឈ្មោះឋានទពានត្រដឹងច្បាស់ថាការប្រមូលមកគឺកម្មដែលជាហេតុនៃបដិសន្ធិតទៅទៀតឈ្មោះថាសង្ខារការមិនប្រមូលមកគឺកម្មដែលមិនមែនជាហេតុនៃបដិសន្ធិតទៅទៀតឈ្មោះឋានទពានត្រដឹងច្បាស់ថាបដិសន្ធិឈ្មោះថាសង្ខារការមិនមានបដិសន្ធិឈ្មោះឋានទពានត្រដឹងច្បាស់ថាកតិឈ្មោះថាសង្ខារការមិនមានកតិឈ្មោះឋានទពានត្រដឹងច្បាស់ថាការកើតឈ្មោះថាសង្ខារការមិនកើតឈ្មោះឋានទពានត្រដឹងច្បាស់ថាការប្រព្រឹត្តទៅនៃវិបាកឈ្មោះថាសង្ខារការមិនប្រព្រឹត្តទៅនៃវិបាកឈ្មោះឋានទពានត្រដឹងច្បាស់ថាជាតិឈ្មោះថាសង្ខារការមិនមានជាតិឈ្មោះឋានទពានត្រដឹងច្បាស់ថាជរាឈ្មោះថាសង្ខារការមិនមានជរាឈ្មោះឋានទពានត្រដឹងច្បាស់ថាភិតិឈ្មោះថាសង្ខារការមិនមានភិតិឈ្មោះឋានទពានត្រដឹងច្បាស់ថាមរណៈឈ្មោះថាសង្ខារតពលឯ33មហាវញ្ញនកថាមិនមានមរណៈឈ្មោះឋានទពានត្រូវដឹងច្បាស់ថាសេចក្តីសោកឈ្មោះថាសង្ខារការមិនមានសេចក្តីសោកឈ្មោះឋានទពានត្រូវដឹងច្បាស់ថាសេចក្តីខ្សឹកខ្សួលឈ្មោះថាសង្ខារ
ការបង្រៀនសេចក្តីសឹកសួរឈ្មោះថានិព្វានត្រូវដឹងច្បាស់ថាសេចក្តីតានតឹងឈ្មោះថាសង្ខារការបង្រៀនសេចក្តីតានតឹងឈ្មោះថានិព្វានខណ្ឌចប់បឋមភិនវរៈខណ្ឌសូមអនុមោទនីខ្សែរឿងទី30អត្ថន័យធម៌ដែលគួរកំណត់កាន់យកបុគ្គលត្រូវដឹងអត្ថត្រូវដឹងច្បាស់នៃអត្ថន័យធម៌ជាបរិវារត្រូវដឹងច្បាស់អត្ថន័យធម៌ដែលគួរបំពេញត្រូវដឹងច្បាស់អត្ថន័យធម៌ដែលតាំងនៅក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្ថន័យការមិនរាយមាត្រូវដឹងច្បាស់អត្ថន័យការផ្គងឡើងត្រូវដឹងច្បាស់អត្ថន័យការមិនទាត់រាយត្រូវដឹងច្បាស់អត្ថន័យការមិនកកល្អត្រូវដឹងច្បាស់អត្ថន័យការមិនញាប់ញ័រត្រូវដឹងច្បាស់អត្ថន័យការតាំងសុខរបស់ចិត្តដោយអំណាចនៃការតាំងនៅក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្ថន័យអារម្មណ៍ត្រូវដឹងច្បាស់អត្ថន័យការត្រេកទៅរបស់អារម្មណ៍ត្រូវដឹងច្បាស់អត្ថន័យការលះចោលត្រូវដឹងច្បាស់អត្ថន័យការបរិច្ចាគត្រូវដឹងច្បាស់អត្ថន័យការចិញ្ចាក់កិលេសត្រូវដឹងច្បាស់អត្ថន័យការប្រែត្រឡប់ត្រូវដឹងច្បាស់អត្ថន័យការស្ងប់រងាប់ត្រូវដឹងច្បាស់អត្ថន័យធម៌ដ៏ឧត្តមត្រូវដឹងច្បាស់ទំព័រលេខ34សុតន្តបិដកខុទ្ទកនិកាយបដិ32ទៀមបឋមភិបិដកខ្មែរខ្សែ69អត្ថន័យការផុតស្រឡះចាក់អារម្មណ៍ត្រូវដឹងច្បាស់អត្ថន័យការមិនមានអាសវៈត្រូវដឹងច្បាស់អត្ថន័យការឆ្លងត្រូវដឹងច្បាស់អត្ថន័យការមិនមានសង្ខារនិមិត្តត្រូវដឹងច្បាស់អត្ថន័យការមិនតម្កល់ទុកនៅតណ្ហាត្រូវដឹងច្បាស់អត្ថន័យសភាពសោះសូនត្រូវដឹងច្បាស់អត្ថន័យសភាពមានរស់តែមួយត្រូវដឹងច្បាស់អត្ថន័យការមិនប្រព្រឹត្តកំឡងពាក្យបញ្ចូលថ្មីទៅវិញទៅមករបស់សមថៈនិងវិបស្សនាបាទត្រូវដឹងច្បាស់អត្ថន័យធម៌ដែលជាប់គ្នាជាគូត្រូវដឹងច្បាស់អត្ថន័យការចេញនឹងកញ្ចក់បើកបិទចាក់សង្ខារត្រូវដឹងច្បាស់អត្ថន័យការយ៉ាងស័តឲ្យដល់វងកញ្ចក់បើកបិទនៅព្រះនិព្វានត្រូវដឹងច្បាស់អត្ថន័យការឃើញជាក់ស្ដែងវងកញ្ចក់បើកបិទនៅព្រះនិព្វានត្រូវដឹងច្បាស់អត្ថន័យធម៌ជាអន្តបដីត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី31អត្ថន័យការមិនរាយមាយរបស់សមថៈត្រូវដឹងច្បាស់អត្ថន័យការឃើញរឿយរឿយរបស់វិបស្សនាត្រូវដឹងច្បាស់អត្ថន័យរស់តែមួយរបស់សមថៈនិងវិបស្សនាត្រូវដឹងច្បាស់អត្ថន័យការមិនប្រព្រឹត្តកន្លងរបស់ធម៌ដែលជាប់គ្នាជាគូត្រូវដឹងច្បាស់អត្ថន័យការសមាទានក្នុងសិក្ខាត្រូវដឹងច្បាស់អត្ថន័យគោចររបស់អារម្មណ៍ត្រូវដឹងច្បាស់អត្ថន័យការផ្គងឡើងរបស់ចិត្តដែលរួចរាយត្រូវដឹងច្បាស់អត្ថន័យការស្ងប់ស្ងៀមរបស់ចិត្តដែលអណ្ដែតអណ្ដូងត្រូវដឹងច្បាស់អត្ថន័យការព្រងើយកន្តើយរបស់ចិត្តដ៏បរិសុទ្ធចាក់ចំណែកទាំងពីរត្រូវដឹងច្បាស់អត្ថន័យការត្រាស់ដឹងនូវគុណវិសេសត្រូវដឹងទំព័រលេខ35មហាវគ្គយានកថាច្បាស់នៃការចាក់ធ្លុះនៅធរដ៏ក្រៃលែងត្រូវដឹងច្បាស់ថាអត្ថន័យការត្រាស់ដឹងនៅសច្ចៈ4ត្រូវដឹងច្បាស់ថាអត្ថន័យការយ៉ាងចិត្តឲ្យឋិតនៅក្នុងនិរោធត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី32អត្ថន័យការជាសុខរបស់សទ្ធន្ត្រីបុគ្គលត្រូវដឹងច្បាស់អត្ថន័យការកងឡើងរបស់វិរិយន្ត្រីត្រូវដឹងច្បាស់អត្ថន័យការប្រុងប្រយ័ត្នរបស់សទ្ធន្ត្រីត្រូវដឹងច្បាស់អត្ថន័យការមិនរាយមាយរបស់សមាធន្ត្រីត្រូវដឹងច្បាស់អត្ថន័យការឃើញ
របស់បញ្ញន្ត្រីត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី33អត្តនៃការមិនញាប់ញ័រដោយការមិនជឿរបស់សធាពលៈបុគ្គលត្រូវដឹងច្បាស់អត្តនៃការមិនញាប់ញ័រដោយសេចក្តីខ្ជិលច្រអូសរបស់វិរិយៈពលៈត្រូវដឹងច្បាស់អត្តនៃការមិនញាប់ញ័រដោយសេចក្តីប្រមាថរបស់សតិពលៈត្រូវដឹងច្បាស់អត្តនៃការមិនញាប់ញ័រដោយការអន្តែតអណ្ដងរបស់សមាធិពលៈត្រូវដឹងច្បាស់អត្តនៃការមិនញាប់ញ័រដោយសេចក្តីល្ងង់របស់បញ្ញាពលៈត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី34អត្តនៃការប្រុងប្រយ័ត្នរបស់សតិសម្ពុជាង្គៈបុគ្គលត្រូវដឹងច្បាស់អត្តនៃការពិចារណារបស់ធម្មវិជ្ជាសម្ពុជាង្គៈត្រូវដឹងច្បាស់អត្តនៃការផ្គងឡើងរបស់វិរិយៈសម្ពុជាង្គៈត្រូវដឹងច្បាស់សភាពសព្វសាយរបស់បិតិសម្ពុជាង្គៈត្រូវដឹងច្បាស់អត្តនៃការស្ងប់រងប់របស់បាសតិសម្ពុជាង្គៈត្រូវដឹងច្បាស់ទពលេខ36សតន្តបិតកខុទ្ទកនិកាយបដិសម្ភិទាមៈអត្តនៃការបណ្ឌរីមេរបស់សមាធិសម្ពុជាង្គៈត្រូវដឹងច្បាស់អត្តនៃការទូត្រារបស់ឧបេខាសម្ពុជាង្គៈត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី35អត្តនៃការឃើញរបស់សមាធិទេបុគ្គលត្រូវដឹងច្បាស់អត្តនៃការលើកចិត្តឡើងរបស់សមាសង្កប្បៈត្រូវដឹងច្បាស់អត្តនៃការកំតត់នៅវជ័យសង្វរៈ4របស់សមាវាចាត្រូវដឹងច្បាស់អត្តនៃការតាំងឡើងរបស់សមាកម្មន្តៈត្រូវដឹងច្បាស់អត្តនៃការផលផង់របស់សមាអាជីវៈត្រូវដឹងច្បាស់អត្តនៃការកោងឡើងរបស់សមាវាជាមៈត្រូវដឹងច្បាស់អត្តនៃការប្រុងប្រយ័ត្នរបស់សមាសតិត្រូវដឹងច្បាស់អត្តនៃការបណ្រីមាយរបស់សមាសមាធិត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី36អត្តនៃភាពជាធំរបស់ឥន្ទ្រីយ៍ទាំងឡាយបុគ្គលត្រូវដឹងច្បាស់អត្តនៃការមិនយកយករបស់ពលៈទាំងឡាយត្រូវដឹងច្បាស់អត្តនៃការចិញ្ចាក់ធរជាសត្រូវរបស់ពូជាង្គៈទាំងឡាយត្រូវដឹងច្បាស់អត្តនៃការញ៉ាំងសត្វឲ្យដល់ងងកញ្ចក់បើកបិទនៅព្រះនិព្វានរបស់អ្នកត្រូវដឹងច្បាស់អត្តនៃការប្រុងប្រយ័ត្នរបស់សតិប្រធានទាំងឡាយត្រូវដឹងច្បាស់អត្តនៃការតម្កល់ទុករបស់សម្បប្រធានទាំងឡាយត្រូវដឹងច្បាស់អត្តនៃការសម្រេចរបស់អធិបាទទាំងឡាយត្រូវដឹងច្បាស់អត្តនៃការទៀងរបស់សច្ចៈទាំងឡាយត្រូវដឹងច្បាស់អត្តនៃការស្ងប់រងប់របស់បច្ចុប្បន្នទាំងឡាយគឺអរិយមគ្គត្រូវដឹងច្បាស់អត្តនៃការធ្វើឲ្យជាក់ច្បាស់របស់ផលទាំងឡាយត្រូវដឹងច្បាស់ទពលេខ37ភាសាខ្មែរមហាវគ្គញាណកថាបៃតងខ្មែរលេខ69អត្តនៃការលើកចិត្តឡើងរបស់វិតកៈត្រូវដឹងច្បាស់អត្តនៃការពិចារណារបស់វិចារៈត្រូវដឹងច្បាស់អត្តនៃការផ្សាយទៅរបស់បិតិត្រូវដឹងច្បាស់អត្តនៃការហូរមករបស់សោកត្រូវដឹងច្បាស់អត្តនៃការដំកល់និងក្នុងអារម្មណ៍តែមួយរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការរំពឹងរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការដឹងផ្សេងផ្សេងវងកញ្ចក់បើកបិទរបស់វិញ្ញាណត្រូវដឹងច្បាស់អត្តនៃការដឹងសពវងកញ្ចក់របស់បញ្ញាបិទត្រូវដឹងច្បាស់អត្តនៃការដឹងព្រមវងកញ្ចក់បើកបិទរបស់សញ្ញាត្រូវដឹងច្បាស់អត្តនៃការខ្ពស់ឯកគឺសមាធិត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី37ស្មើនឹងលេខទំព័រ
ាត់នៃការដឹងរបស់អភិញ្ញាបុគ្គលត្រូវដឹងច្បាស់អាត់នៃការត្រិះរិះរបស់បរិញ្ញាត្រូវដឹងច្បាស់អាត់នៃការលះរបស់បហានៈត្រូវដឹងច្បាស់អាត់នៃរសតែមួយរបស់ភាវនាត្រូវដឹងច្បាស់អាត់នៃការពណ៌ត្រូវរបស់សច្ចកិរិយាត្រូវដឹងច្បាស់អាត់នៃការត្រួតត្រងនៅអវយវៈពីបញ្ចូលថ្មីដោយកិច្ចទាំងឡាយមាននាំមកនៅភិរៈដល់លំបាកជាដាបបាត់របស់ខណ្ឌទាំងឡាយត្រូវដឹងច្បាស់អត្តនិកាត្រួតត្រងពីបញ្ចូលថ្មីដោយកិច្ចមានសោះសូនជាដាបបាត់របស់ពុទ្ធាត្រូវដឹងច្បាស់អត្តនៃអណ្ដងរបស់អយតតៈត្រូវដឹងច្បាស់អត្តនៃបច្ច័យតតែងរបស់ពួកសង្ឃតធរត្រូវដឹងច្បាស់អត្តនៃបច្ច័យមិនតតែងរបស់សង្ឃតធរត្រូវដឹងច្បាស់ទំព័រលេខ38សតន្តបិដកខុទ្ទកនិកាយបដិ32មគ្គបឋមភាគខ្សែរឿងទី38អត្តនិកាគិតនៅអារម្មណ៍បុគ្គលត្រូវដឹងច្បាស់អត្តនិចិត្តមិនមានចន្លោះត្រូវដឹងច្បាស់អត្តនិកាចេញរបស់ចិត្តត្រូវដឹងច្បាស់អត្តនិកាវើត្រឡប់របស់ចិត្តត្រូវដឹងច្បាស់អត្តនិហេតុរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃបច្ច័យរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃវត្ថុរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃភូមិរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃអារម្មណ៍របស់ចិត្តត្រូវដឹងច្បាស់អត្តនៃគោចររបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការត្រាច់ទៅរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃដំណើររបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការប្រមូលរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការចេញចាវត្តៈរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការរលាស់ចេញរបស់ចិត្តត្រូវដឹងច្បាស់ខានខ្សែរឿងទី39អត្តនៃការរំពឹងក្នុងអារម្មណ៍តែមួយបុគ្គលត្រូវដឹងច្បាស់អត្តនៃការដឹងច្បាស់ក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការដឹងសពក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការដឹងព្រមក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការខ្ពស់ឯកក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការចងគ្រាទុកក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការស្ទុះទៅក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការជ្រះថ្លាក្នុងអារម្មណ៍តែមួយទំព័រលេខ39មហាវញ្ញនកថាត្រូវដឹងច្បាស់អត្តនៃការតាំងនៅព្រមក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការផុតស្រឡះក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការឃើញច្បាស់ក្នុងអារម្មណ៍តែមួយថានោះជាទីស្ងប់រងាប់ត្រូវដឹងច្បាស់អត្តនៃការធ្វើដូចជាជាតិក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការធ្វើដូចជាវត្ថុជាទីតាំងក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការតាំងនៅសុខក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការសន្សំក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការប្ររពជាជាមល្អក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការកំណត់កាន់ជោគក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃធម៌ជាបរិបាក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃធម៌ដែលត្រូវបំពេញក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការប្រជុំជោគក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការតាំងចិត្តមុំក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការថ្នាក់ក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការចម្រើនក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការធ្វើឲ្យច្រើនក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការអន្តែតឡើងក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការផុតស្រឡះក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការត្រាស់ដឹងក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការត្រាស់ដឹងរឿយៗ
ក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការត្រាស់ដឹងចំពោះក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់ទំព័រលេខ40គត់សន្តានតបៃតងខុទ្ទកនិកាយបដិសម្ភិទាមគ្គបឋមភាគអត្តនៃការត្រាស់ដឹងព្រមក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការញ៉ាំងជន់ឲ្យត្រាស់ដឹងក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការញ៉ាំងជន់ឲ្យត្រាស់ដឹងរឿយរឿយក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការញ៉ាំងជន់ឲ្យត្រាស់ដឹងចំពោះក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការញ៉ាំងជន់ឲ្យត្រាស់ដឹងព្រមក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃធម៌ជាចំណែកការត្រាស់ដឹងក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃធម៌ជាចំណែកការត្រាស់ដឹងរឿយរឿយក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃធម៌ជាចំណែកការត្រាស់ដឹងចំពោះក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃធម៌ជាចំណែកនៃការត្រាស់ដឹងក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការភ្លឺបំភ្លឺក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការត្រួតប្របំភ្លឺក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការបំភ្លឺរឿយរឿយក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការបំភ្លឺចំពោះក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់អត្តនៃការបំភ្លឺប្រមក្នុងអារម្មណ៍តែមួយត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី40គត់អត្តនៃការញ៉ាំងជន់ឲ្យភ្លឺច្បាស់បុគ្គលត្រូវដឹងច្បាស់អត្តនៃការរងរឿងត្រូវដឹងច្បាស់អត្តនៃការញ៉ាំងកិលេសឲ្យកដៅសពត្រូវដឹងច្បាស់អត្តនៃធរមិនមានមន្ទិលត្រូវដឹងច្បាស់អត្តនៃធរប្រជាមន្ទិលត្រូវដឹងច្បាស់អត្តនៃធរដែលគ្មានមន្ទិលត្រូវដឹងច្បាស់ទំព័រលេខ41មហាវគ្គមានណកថាអត្តនៃសភាពស្មារត្រូវដឹងច្បាស់អត្តនៃការលះកិលេសត្រូវដឹងច្បាស់អត្តនៃការស្ងប់ស្ងាត់ត្រូវដឹងច្បាស់អត្តនៃការប្រព្រឹត្តទៅក្នុងការស្ងប់ស្ងាត់ត្រូវដឹងច្បាស់អត្តនៃការប្រះចាករាគៈត្រូវដឹងច្បាស់អត្តនៃការប្រព្រឹត្តទៅក្នុងការប្រះចាករាគៈត្រូវដឹងច្បាស់អត្តនៃការរលត់ទុក្ខត្រូវដឹងច្បាស់អត្តនៃការប្រព្រឹត្តទៅក្នុងការរលត់ទុក្ខត្រូវដឹងច្បាស់អត្តនៃការលះកិលេសត្រូវដឹងច្បាស់អត្តនៃការប្រព្រឹត្តទៅក្នុងការលះកិលេសត្រូវដឹងច្បាស់អត្តនៃការរួចចាកកិលេសត្រូវដឹងច្បាស់អត្តនៃការប្រព្រឹត្តទៅក្នុងការរួចចាកកិលេសត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី41អត្តនៃឆន្ទៈត្រូវដឹងច្បាស់អត្តនៃមូលរបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃគ្រឿងត្ររបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃគ្រឿងដបកលរបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃការសម្រេចរបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃការជឿសុខរបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃការផ្គងឡើងរបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃការតម្កល់របស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃការមិនរាយនាយរបស់ឆន្ទៈត្រូវដឹងច្បាស់អត្តនៃការឃើញច្បាស់របស់ឆន្ទៈត្រូវដឹងច្បាស់ខណ្ឌខ្សែរឿងទី42អត្តនៃវិរិយៈមគលត្រូវដឹងច្បាស់អត្តនៃមូលរបស់វិរិយៈត្រូវដឹងច្បាស់អត្តនៃគ្រឿងត្ររបស់វិរិយៈត្រូវដឹងច្បាស់ទំព័រលេខ42សតន្តបៃតកខុទ្ទកនិកាយបដិសម្ភិទាមគ្គអត្តនៃគ្រឿងតម្កល់របស់វិរិយៈត្រូវដឹងច្បាស់អត្តនៃការសម្រេចរបស់វិរិយៈត្រូវដឹងច្បាស់អត្តនៃការជឿសុបរបស់វិរិយៈត្រូវដឹងច្បាស់អត្តនៃការផ្គងឡើងរបស់វិរិយៈត្រូវដឹងច្បាស់អត្តនៃការតាំងខ្ជាប់របស់វិរិយៈត្រូវដឹងច្បាស់អត្តនៃការមិនរាយមាយរបស់វិរិយៈត្រូវដឹងច្បាស់អត្តនៃការឃើញច្បាស់របស់វិរិយៈត្រូវដឹងច្បាស់
ខាន់ខ្សែរឿងទី43អនិច្ចិតពាក្យបញ្ចូលថ្មីការគិតនៅអារម្មណ៍បាត់ត្រូវដឹងច្បាស់អត្តនៃមូលរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃគ្រឿងត្រូវរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃគ្រឿងដំកល់របស់ចិត្តត្រូវដឹងច្បាស់អត្តនៃការសម្រេចរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការចុះចិត្តសុបរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការផ្គងឡើងរបស់ចិត្តត្រូវដឹងច្បាស់អត្តនៃការតាំងខ្ជាប់របស់ចិត្តត្រូវដឹងច្បាស់អត្តនៃការមិនរីមីរបស់ចិត្តត្រូវដឹងច្បាស់ជាបន្តទៅទៀតនេះសូមអានទៅទៀតជូននៅនាមមហាពុទ្ធបរិស័ទដែលបានចូលរួមសទ្ធាជ្រះថ្លាចូលក្នុងមហាពិធីបុណ្យសោតស្វាធ្យាយគម្ពីរព្រះត្រៃបិដកនិងបុណ្យពុទ្ធភិស័យព្រះពុទ្ធរូបគ្រប់ផ្ទុំបណ្ដោយ18ម៉ែត្រដែលបានប្រព្រឹត្តទៅកាលពីថ្ងៃ15កើតពេញបរិបីខែមិថុនាឆ្នាំទៅថ្មីថ្មីនេះដោយអានទៅគេជូនខាងក្រោមនេះបាសិកាសងធីថ្មសំរៀងកំពុងស្ពឺតនិងញាតិមិត្តវធចូលកឋិនទាន610,000រៀលប៉ិនសងទីតវាំងពោខ្សែវធ40,000រៀលប៉ិនសងទីចូលបុណ្យកឋិនទាន220,000រៀលឧបាសិកាអាងមួយហេងរស់សំអូនលៀងមួយបច្ច័យ650,000រៀលបាសក់វ៉ែនអោកព្រមទាំងកូនចៅ100,000រៀលលោកយាយឆានហេង400,000រៀលចូលកឋិនទានលោកយាយច័ន្ទហេងខ្សែប្រធម10,000រៀលណេងអឿន5,000រៀលលោកយាយណេងអឿនចូលកឋិនទាន25,000រៀលម៉ាណុចស្រុកកលាញ់ខ្សែប្រធម10,000រៀលមហាបាសកលឹមឈុនមហាបាសិកាចាយគង់ចូលអង្គកឋិនទាន300,000រៀលកូនចៅបាសកវងឈុំបាសិកាព្រំសម្បូចូលបន50,000រៀលលោកសុនសុវណ្ណលោកស្រីវងបតុមពូអណ្ដោតជើងភ្នំបាភ្នំព្រៃវែងចូលកឋិនទាន130,000រៀលឧបាសិកានិងសុខួន40,000រៀលពូអណ្ដោតដែរអ្នកស្រីវ៉ារតនានិងស្វាមីភូមិពូអណ្ដោតដែរខ្សែប្រធម10,000រៀលចូលកឋិន40,000រៀលខ្ញុំប្រកាសណាស្មារតីសូមរំលឹកដល់ពុទ្ធបរិស័ទឡើងវិញថាការអខានរយៈពេល2ឆ្នាំកំពុងចាក់ផ្សាយនៅកម្មវិធីរបស់វត្តរព្រាំងឈូកសសរ108ដោយសារតែស្ថានីយវិទ្យុអាស៊ីអាគ្នេយ៍ខូចពុំដំណើរការការទទឹងរងចាំអស់រយៈកាល2ឆ្នាំមកនេះគឺពុំទាន់បានផ្សព្វផ្សាយទៅនាមពុទ្ធបរិស័ទដែលចូលរួមក្នុងអង្គកឋិនទានឬសូត្រតៃបិដកឡើយទើបតែពេលនេះកម្មវិធីយើងបានចាក់ផ្សាយនៅក្នុងស្ថានីយវិទ្យុជនពិការភ្នែករាជធានីភ្នំពេញកម្រិត FM 94.7 MHz ចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6 យប់ជារៀងរាល់ថ្ងៃសូមពុទ្ធបរិស័ទបើកស្ដាប់ឬក៏អាចស្ដាប់តាមរយៈបណ្ដាញព័ត៌មានសង្គម Telegram YouTube និង Facebook ដែលមានអាសយដ្ឋាន Facebook និង YouTube គឺព្រះអធិមកិច្ចណូវនីជាអសរខ្មែររីឯ Telegram វិញនោះ account ឬអាសយដ្ឋានវត្តរពាំងឈូកសសរ108ដែលផ្សាយនៅកម្មវិធីដោយវិទ្យុដែររយៈពេល30នាទីជារៀងរាល់ថ្ងៃនៅចុងបញ្ចប់នេះខ្ញុំប្រកាសណាអាត្មាភាពសូមប្រមូលយកនូវបញ្ញានិសង្ឃនៃសទ្ធាចិត្តដ៏សប្បុរសពីមហាពុទ្ធបរិស័ទញាតិព្រះធម៌ដែលបានចូលរួមនៅក្នុងមហាពិធីបុណ្យទាំង5ជាពិសេស
មហាពិធីបុណ្យពុទ្ធពិសេសនឹងឆ្លងព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រកាលពីថ្ងៃ15កើតពេញបូរមីខែមិគកន្លងទៅនោះសូមបានព្រះប្រកបនិងប្រកបដោយនៅព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនីសាធុសាធុមហាពុទ្ធសាសនាខ្មែរខេមរៈជាតិញាតិត្រោជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្ដែងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាឃ្លាតចាកពីសោតន្ត្រីយារម្មនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដ៏ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនៅព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនីក្រៅតែពីពុទ្ធបរិស័ទស្ដាប់និងសិក្សាតាមរយៈស្ថានីយវិទ្យុជនពិការភ្នែករាជធានីភ្នំពេញហើយពុទ្ធបរិស័ទក៏អាចសិក្សាជាបន្តបន្ទាប់នៅកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះអរឡំកិច្ចណូវានីឬ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសស108រយៈពេល30នាទីនេះជារៀងរាល់ថ្ងៃផងដែរទូរស័ព្ទលេខ012ឬក៏ក្បាល015ឯលេខខាងចុង660និង550 012ឬ015 660និង550